បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះចូលមួយទៀតហើយបាទប្រភេទ Toyota Highlander ឆ្នាំ2003ប៉ុង1ម៉ាស៊ីន4បងប្អូនណាជាប្រភេទឡានសំចៃពុនផ្លូវទូបាទទីសាំងតិចទីស្មើបន្លែទេ100គីឡូ8លីត្រទេបងប្អូនណាបាទទីស្មើបន្លែទេបាទចុះពុកម៉ែបងប្អូនអំពូមីងបាទដែលចង់បានប្រភេទឡាន Toyota Highlander ម៉ាស៊ីន4ប៉ុង1ឆ្នាំ2003ឆ្នាំខ្ពស់គួរសមបងប្អូនណាបាទអាចមកមើលផ្ទាល់ដល់ទីតាំងបានតាលាឡានស្អាតម៉ាស៊ីនប្រអប់លេខអែមបាទឡានម្ចាស់ដើមទី1តែម្ដងបាទទឹកឆ្នាំនៅទីច្រើនគួរសមបាទចំពោះ UV វិញគឺការពារកម្ដៅថ្ងៃមកជុំបាទស្អាតមែនតើបងប្អូនណាសបកថ្មីសបកកង់ថ្មីទាំង4គ្រាប់អញ្ចឹងកុំឲ្យខាតពេលបាទពុកម៉ែបងប្អូនតាមដានល្បិតជាមួយខ្ញុំទាំងអស់គ្នាឥឡូវយើងមើលអេតាឡានខាងក្រៅមកជុំសិនបាទសាច់ដែកភ្លឹងតែម្ដងបងប្អូនណាបាទដែកភ្លឹងតែម្ដងបាទកាវជង្គង់កាវគឺនៅសនំស៊ីនមានទាំងអស់បងប្អូនណា បាទកលុកលៀតបាទអីថ្មីអត់មានពុកច្រែងទេមើលថាកលុកលៀតគោលបូមហ្នឹងហើយបងប្អូនណាឡានពុកឡានច្រែះខ្ចីញញហ្មងបាទប្រភេទឡានស្អាតនៅសំណុំឃ្លាំងបាទម្ចាស់ដើមទី1ពុកម៉ែបងប្អូនហើយយើងមើលសាច់ដែតាឡានមកជុំគឺលះល្អអានេះវាចូលប្រភេទ UV ស៊ីនដែរបងប្អូនណា UV ស៊ីនពីអាមេរិកមកអត់មានបានបិទទេអញ្ចឹងខ្ញុំបិទ UV ផ្នែកខាងមុខបាទហើយយើងមើលលេខកូដបងប្អូនណាបាទលេខកូដនៅមួយជុំ ហើយយើងមើលលើត្រេនេះគឺនៅស្អាតទាំងអស់បងប្អូនសបកកង់កាឡានៅជ្រៅជ្រៅហើយកលុកកលៀតដូចពុកម៉ែបងប្អូនឃើញអញ្ចឹងបាទមើលជាក់ស្ដែងទៅគឺខ្ចីញញតែម្ដងបាទកាវតាគៀកកាវតាគៀកគឺនៅសំណុំពីរបស់វាទាំងអស់បាទនេះ UV យើងបិទបាទហើយក្របពីត្រឹមនេះទៅជាប្រភេទ UV ស៊ីមពីអាមេរិកបងប្អូនណាហើយតេឡេស៊ីនេះគឺនៅទាំងអស់នៅដាទាំងអស់បងប្អូនណា តោះឥឡូវយើងមើលផ្នែកខាងក្នុងលេខពុកម៉ែបងប្អូនហើយលេខកូដនៅមួយជុំប្លុកពលាតលេខតួគឺនៅស្អាតគ្រឿងក្នុងគឺយើងដេកក្រហមឡាយមួយខ្មៅក៏ស្អាតណាអានេះប្រភេទស្បែកពូកអាល្អដូចពូកស៊ីនអញ្ចឹងបងប្អូនណាគឺដេកដេកគួរខាងក្នុងស្អាតមែនតើមើលមកលះគ្រឿងក្នុងវាធំទលាយបងប្អូនចង់បានប្រភេទឡានទលាយបាទជិះមកស្អាតថ្លៃថ្នូរមកមើល Highlander នេះមកបងប្អូនណា ហើយតម្លៃ10000ស្ដើងទេពុកម៉ែបងប្អូនឆ្នាំ2003បងប្អូនណាបាទឆ្នាំ2003 10000ស្ដើងទេបាទកន្លែងកដៃនេះក៏នៅស្អាតដែរបាទហាត់ណែនល្អផ្នែកតាបឡូ snow ក៏ដែរគឺអត់មានបែកបាក់ទេស្អាតមែនតើឡានគឺនេះបាទ stop នេះយើងឡើង06ខ្ចីញញផ្លាកលេខជាន់ថ្មីហើយបាទពុកម៉ែបងប្អូនទៅចាក់សាំងជីតោះឥឡូវយើងមើល ស្កុតផ្នែកត្រីគឺនៅបងប្អូនណាមូមូនៅសនំស៊ីនអត់មានបុកប៉ះទេបងប្អូនណាអែមលេខលេខកូដនិយាយលេខកូដមកជុំតែម្ដងពុកម៉ែបងប្អូនបាទលេខកូដមកជុំតែម្ដងជាមួយនឹងផ្នែកឯកសារបាទពុនផ្លូវបងតែ250,000ទេសំចៃដោយសារតែទំហំស៊ីឡាំងវា2400អញ្ចឹងវាស្មើបន្លែទេ ហើយកម្លាំងនៃការសន្ទុះគឺរត់លបឿនលឿនអែមដូចគ្នាមកឈៀកនោះ2ឆ្នាំទៀតបងប្អូនណាឈៀក2ឆ្នាំទៀតបាទមកញ៉ែតអីត្រឹមត្រូវតែឥឡូវយើងមើលប្លង់ស៊ីនមានបុកប៉ះកន្លែងណាទេនេះពុកម៉ែបងប្អូនបាទតែមលេខកូដនេះគឺនៅស៊ីនទាំងអស់បាទខាងស្ដាំគឺមានអក្សរអចឹងទៅបាទលេខឆ្នាំនេះគឺមានត្រឹមត្រូវមានអក្សរ L បាទលេខកូដគឺមកជុំជូនពុកម៉ែបងប្អូនបាទដបូលើនេះក៏មានលេខកូដរបស់វាដែរបងប្អូនណាបាទប្រភេទម៉ាស៊ីនស្ងួតម៉ាស៊ីនស្អាតអត់មានសាងប្រភេទថ្លៃទេបាទចុះពុកម៉ែបងប្អូនចង់បានប្រភេទ Highlander ឆ្នាំ2003ម៉ាស៊ីន4ប៉ុង1បាទអាចមកមើលផ្ទាល់ដល់ទីតាំងបានតែមានឡានស្អាតដល់បុកប៉ះបាទខ្ញុំបរិយទិញឡានសូមអរគុណសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយៗទៀត។